អរគុណអឺសម្រាប់ខាងបាវអង្គរ Tiger ដែលមកចែកបាវក្មេងៗលេងទាំងអស់គ្នា។ ខ្ញុំសូមជូនពរដល់ថ្ងៃទី28សូមឲ្យក្លឹបដៃអង្គរ Tiger ឈ្នះ។ Happy ខ្លាំងខ្លាំង។